បងប្អូនបាទថ្ងៃនេះខ្ញុំចង់នាំបងប្អូនមកទស្សនាទីលំហោតាមដងផ្លូវបងប្អូនបាទតាមដងផ្លូវទៅនៅខាងទីក្រុងតាខ្មៅប្រទេសយើងបងប្អូនបាទចាំមើលថាតើគេមានអ្វីលក់ខ្លះបងប្អូនយើងចូលទៅមើលទាំងអស់គ្នាបងប្អូនបាទនៅកន្លែងនេះគេគេលក់បាយឆាឲ្យកូនគេគាត់ចង់ញ៉ាំហ្នឹងហើយចាំមើលថាឆ្ងាញ់អត់ហើយតម្លៃប៉ុន្មានបងប្អូនណាបាទតោះយើងទៅមើលទាំងអស់គ្នាក៏ដាក់បាយឆាគ្រឿងសមុទ្រមួយបងណាអាចដាក់ទេបាទមកគាត់មានឲ្យលក់ខ្លះនេះនេះមានលក់បាយកាហ្វេបេតជាក៏លក់តាមតែបងប្អូនបាទនេះមើលមើលថាតើគាត់ធ្វើឆ្ងាញ់ប៉ុណ្ណាបងប្អូនហ្នឹងហើយរងចាំទេស្នាបងប្អូនបងប្អូនមកThank you.
ញ៉ាំមកបងសំឡងដល់បងប្អូនសំឡងមកគាត់ដែរតើមកបាទអរគុណច្រើនបងប្អូនមានតែប៉ុណ្្នឹងអរគុណច្រើនជម្រាបលា